បងប្អូនសេះកន្សែក្រហមយើងមួយគ្រឿងនេះឥឡូវរកម្ចាស់ឃើញហើយបងប្អូនបងប្រុសពេញចិត្តជាខ្លាំងដោយសារមកឃើញម៉ូតូទាំងម៉ាស៊ីនទាំងដៃជើងសំណុំស៊ីនស្អាតខ្ចីញញឥឡូវពេញចិត្តហើយឥឡូវយកទៅប្រើហើយថាបងប្រុសមកឃើញភ្លាមអត់មាននិយាយច្រើនទេមើលតែម៉ូតូហើយមើលតែរូបរាងមើលតែម៉ាស៊ីនហើយគឺថាពេញចិត្តស្ដោកម្ដងហើយដាក់ពាក្យតងចាំមួយថ្ងៃយកម៉ូតូទៅប្រើតែម្ដងថាលឿនលឿនមែនទែនហើយតែទ្របរបស់គេអញ្ចឹងណាគ្រាន់តែមកឃើញភ្លាមគឺថាតាក់ចិត្តតែម្ដងហើយ ដាក់ពាក្យក៏មិនមានអីការរៀងស្ទះដែរដាក់ភ្លាមគឺថាសិក្សាមួយថ្ងៃស្អែកឡើងមកយកម៉ូតូទៅប្រើហ្មងលឿនតន់ចិត្តហើយយកទៅប្រើបានតន់ចិត្តហ្មងបើម្ចាស់ក៏ស្រឡាញ់ហើយរបស់ក៏ល្អអញ្ចឹងបងប្អូនបើបងប្អូនមានចំណាប់អារម្មណ៍ចង់បានម៉ូតូយកទៅប្រើប្រាស់អាចទាក់ទងមកហាងហេងឡើងយើងខ្ញុំបានដែលមានអាស័យដ្ឋានភូមិជាទាឃុំជាទាស្រុកបណ្ដានខេត្តបាត់ដំបងអឺទៅមកខ្លងទ្វារចូលផ្សារជាទាតែម្ដងណាបងប្អូនឬក៏អាចទាក់ទងតាមលេខទូរស័ព្ទខាងលើនេះឬក៏ chat ចូល page នេះតែម្ដងក៏បានដែរបងប្អូនអញ្ចឹងចង់បានម៉ូតូដែលមានគុណភាពខ្ពស់តម្លៃសមរម្យទំនុកចិត្តបងប្អូនអាចចេញមកហាងហេងឡើងយើងខ្ញុំបានអរគុណ។